ស្ដីពីការរៀបចំបោះឆ្នោតនិងទូនាទីភារកិច្ចអាចារ្យគណៈកម្មការវត្តសំណើសុំទទួលស្គាល់អាចារ្យគណៈកម្មការចុះថ្ងៃទី17ខែធ្នូឆ្នាំ2022របស់ព្រះគ្រូចៅកៅវត្តបទុមសាគរចំណាយយកព្រមលេខ153ខ្លះ18ចុះថ្ងៃទី17ខែធ្នូ2018របស់វិឃុំកំពង់ប្រាជីចំណាយយល់ព្រមលេខ228ខ្លះ18ចុះថ្ងៃទី20ខែធ្នូឆ្នាំ2013របស់ប្រធានកៃឡៃក្រុមការសាស្ត្របរបូចំណាយល់ព្រមលេខ377ខ្លះ18ចុះថ្ងៃទី19ខែធ្នូឆ្នាំ2008របស់អភិបាលនៃគណៈអភិបាលស្រុកបរបូពិនិត្យលើសំណងពោចាំបាច់នៃការរៀបចំស្ថាប័ននៃពុទ្ធសាសនាបទីធម្មការនិងសាសនាខេត្តកំពង់ឆ្នាំងសម្រាប់បកាមួយទទួលស្គាល់អាចារ្យគណៈកម្មការវត្តបទុមសាគរឃុំកំពង់ប្រាជីស្រុកបរបូខេត្តកំពង់ឆ្នាំងដែលមានសមាជិកដូចតទៅបាទសម្ងាត់បាត់ណាអង្គគណៈកម្មការអស់ទី1ឲ្យយើងស្គាល់ទៅអស់គ្នាដើម្បីឲ្យវាដឹងនាំស្គាល់ដែរបាទទី1ដូចតទៅអត្តលេខ119មួយលោកម៉ៅសានអាចារ្យថុំបាទមកមើលមកម៉ៅសានបាទបាទគ្រប់ទៅប្រសងហ្នឹងបាទម៉ៅសានបាទអត្តលេខ122លោកមាសឡាយអាចារ្យរងបាទទី3លោកហងឡាងបាទអាចារ្យរងបាទបាទបាទទី4លោកជាជីតាប្រធានគណៈកម្មការវត្តបាទទី5លោកហុងចិនអនុប្រធានទី1សេដ្ឋកិច្ចនិងជីវភាពនិងពេលាបាទហុងចិនបាទលោកនូសុផាអនុប្រធានទី2វប្បធម៌និងសង្គមកិច្ចបាទសូមអបអរសាទរបាទលោកមុតសវណ្ណសមាជិកទទួលបន្ទុកផ្នែកលេខាបាទអរគុណបាទលោកនងខុនលឿនសមាជិកគូស្នាការបាទអបអរបាទលោកទេផាសមាជិកសាងសង់ទេផាបាទអរសូមអបអរសាទរលោកចែមសារ៉ាន់សមាជិកទទួលសុខភាពឯណាញ៉ាំត្រាំបាទសូមអរគុណបាទលោកសុខនសមាជិកទទួលបន្ទុកផ្នែកខាងការបាទសូមអបអរសាទរបាទលោកអិចអិចសំនួនលោកស្រីអិចសុខឿនសមាជិកគ្រប់គ្រងរូបខាន់បាទសូមអបអរសាទរលោកទីផនបាទសមាជិកទទួលបន្ទុកកាត់ពីគាត់ណាទីផនបាទសូមអបអរសាទរលោកសឹមសំសមាជិកទទួលអគ្គិសនីបាទបាទលោកកាំងសេងយីមសមាជិកទទួលជីវភាពលោកស្រីបាទសូមអបអរសាទរលោកស្រីសុកចន្ទាសមាជិកទទួលជីវភាពបាទសូមអបអរសាទរទូដាក់ពលលោកស្រីសុកវឿនសមាជិកទទួលជីវភាពឯណាសុកវឿនបាទសូមសូមអរសាទរទាំងអស់មានចំនួន10រូបអំពីភារកិច្ចទូតនីតិរបស់អាចារ្យមួយចំនួនមុខឲ្យគណៈសង្ឃវត្តដំណាក់ដំណងការងារសាធារណៈនិងរៀបចំពិធីការនៃពុទ្ធសាសនាក្នុងវត្តតាមការិយអភិបាលកិច្ចសង្ឃបុត្រាណាងអាចារ្យបាទតោប្រមោសត្វរណាកាកាំងប្រងានកលាំងសុខភាពតាំងចោតេតាំងសុខណោមហោសោសិញ្ញានកម្មចាលិសម្បត្តិអតិណង្កាយកម្មាញាចាកម្មង្កតិអតិណង្កតិអតិណង្កមនោកម្មង្កលិទីតេបតិអតិណាបតិអតិណាបាទខាងរបស់តាំងទេបាទជាកេណេមគ្គតិយកពុត្តានំបាទកហនិយរណាបរតសានុភាវេណន្តរទេសំឧបតវេ